នឹងខ្ញុំសូមគោរពជម្រាបសួរទៅកាន់ទស្សនិកជនដែលកំពុងតាមដានការផ្សាយពីស្ថានីយ៍ TNM TV Online វិលមកជួបគ្នាសារជាថ្មីនៅក្នុងកម្មវិធីអាជីវកម្មយើងដែលពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងតែងតែមាននៅអ្វីដែលពិសេសដែលវាគ្មិនកិត្តិយសរបស់យើងលោកចូលរួមពីគ្រប់ស្ថាប័នពាក់ព័ន្ធចាស់ដូចជាដៃគូសហការដ៏ល្អផងដែររួមមានវិស័យអចលនទ្រព្យវិស័យសេវាកម្មវិស័យអាជីវកម្មក៏ដូចជាអាជីវករខ្នាតតូចខ្នាតធំនិងមធ្យមគឺយើងមានការបើកឱកាសទូលាយក៏ដូចជា TNM គឺជាវេទិកាមួយសម្រាប់ធ្វើជាដៃគូសហការដ៏ល្អរបស់លោកអ្នកនិងយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នាដើម្បីរុញច្រានវិស័យសេដ្ឋកិច្ចកម្ពុជារបស់យើងឲ្យមានការដំណើរការដោយរលូនអរគុណមុននឹងជម្រាបជូនក៏ដូចជាជួបជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងថ្ងៃនេះនាងខ្ញុំសូមអរគុណដល់ទឹកដោះគោប៉ាក់ឆောင်းទឹកដោះគោប៉ាក់ឆောင်းជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃញ៉ាំបានគ្រប់វ័យតែម្ដងមិនថាចាស់ក្មេងទេហើយអ្វីដែលកាន់តែពិសេសគឺបង្កើនការចងចាំបានល្អនិងធ្វើឲ្យភ្នែកភ្លឺថ្លាក៏ដូចជាធ្វើឲ្យឆ្អឹងរឹងមាំល្អក្នុងការលូតកម្ពស់និងមួយទៀតគឺទប់ស្កាត់មិនឲ្យជំងឺផ្សេងៗមកបៀតបៀនបានឡើយអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតអរគុណទូរទស្សនិកជនជាទីមេត្រីពេលនេះយើងក៏នឹងជួបជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងដែលសប្តាហ៍នេះគឺផ្លាច់ពីសប្តាហ៍មួយមុនចាវត្តមានវាគ្មិនកិត្តិយសគឺជាបេក្ខនារីម្ដងចា៎ហើយបានពីអ្នកនេះខ្ញុំអរគុណច្រើនហើយយើងក៏សូមជួបជាមួយនឹងវត្តមានអ្នកស្រីហឹមសុក្រាគឺជាម្ចាស់អាហារដ្ឋានបែបក្រិចចានាំអរងទស្សនិកជនយើងទៅភ្លក់ដូចជាសាកល្បងជាមួយនឹងអាហារបែបបច្ចឹមប្រទេសវិញម្ដងថាតើពិសេសយ៉ាងណាក៏សូមជម្រាបសួរបងស្រីចាសូមជម្រាបសួរបងហើយជម្រាបសួរទស្សនិកជនថ្ងៃនេះនាងខ្ញុំមានកិត្តិយសមែនតើដែលបានទូរទស្សន៍TNM ដែលបានជួយនាងខ្ញុំមកចូលរួមនៅកម្មវិធីអាជីវកម្មយើងចាចាហើយក៏អរគុណបងស្រីដូចគ្នាចាព្រោះយើងគឺជាដៃគូដ៏ល្អនៅក្នុងកម្មវិធីចាហើយបងស្រីក៏តាមដានជាមួយនឹងកម្មវិធីយើងហើយគាត់ចាប់អារម្មណ៍គាត់ចង់ប្រម៉ូតនៅអ្វីដែលជាលក្ខណៈពិសេសរបស់គាត់គឺតកតងទៅនឹងអាហារបែបលោកខាងលិចចាប្រទេសក្រិចបងស្រីបើសិនជាយើងជជែកអំពីប្រទេសក្រិចណាធ្លាប់តែជាប្រវត្តិសាស្ត្រយើងបានសិក្សាតាមរយៈប្រវត្តិសាស្ត្រគឺតកតងនឹងទីក្រុងអាតែនចាចាហើយសម្រាប់បងស្រីផ្ទាល់គឺទាំងម្ចាស់អាហារដ្ឋានបែបក្រិចហើយបងស្រីក៏មានក្រុមគ្រួសារក៏ដូចជាស្វាមីរបស់គាត់គឺជាជនជាតិក្រិចផងដែរចា៎ហើយមែនតើទៅអ្នកខ្ញុំបានទៅដល់ទីតាំងហាងរបស់បងឃើញថាមានការតុបតែងហ្នឹងតាក់ទាញស្អាតណាស់ហើយក្រុមគ្រួសារបងមើលទៅគឺមានសុភមង្គលខ្លាំងមែនតើហើយកូនស្រីទាំងពីរចាគឺអប្សរាហើយនឹងចន្ទ្រាចាស្រស់ស្អាតខ្លាំងណាស់ចាគឺថាស្អាតរបៀបកូនកាត់ចាគឺថាស្អាតមួយយ៉ាងពីខ្មែរយើងចាចាអរគុណខ្លាំងមែនតើអញ្ចឹងវត្តមានបងស្រីសម្រាប់ការចូលរួមថ្ងៃនេះនាងខ្ញុំចង់ឲ្យបងជម្រាបជូនអំពីប្រវត្តិខ្លះខ្លះនៃការមុននឹងបងបានទទួលបាននៅសមិទ្ធផលរហូតមកដល់ថ្ងៃហ្នឹងណាអញ្ចឹងបងអ្នកស្រុកណាដែរក៏ដូចជាការសិក្សាពីមុនមកនិងគ្រួសារហើយជាសមិទ្ធផលការតស៊ូយ៉ាងណាដែរការងារមួយចំនួនកន្លងមកចាអូនចាបងអ្នករស់នៅភ្នំពេញយើងនេះអូនហើយស្រុកកំណើតបងគឺនៅម្ដុំភ្នំពេញថ្មីចាហើយបងធំនឹងក្តីឡើងជាមួយនឹងជីដូនហើយចាធំតាមជាមួយជីដូនហើយបងបញ្ចប់ថ្នាក់សិក្សាទី12បន្ទាប់មកបងចាញ់ធ្វើការបានមួយឆ្នាំហើយបងបានជួបគ្រួសារបងហើយរៀបអាពាហ៍ពិពាហ៍នៅឆ្នាំ2011រយៈពេលឥឡូវវាចូលជិត10ឆ្នាំហើយអូន10ឆ្នាំហើយសមិទ្ធផលគឺកូនស្រីដ៏ស្រស់ស្អាតចំនួន2នាក់ចាអូនចាចាហើយសម្រាប់ហាងបងស្រីផ្ទាល់គាត់ថានាងខ្ញុំបានទៅដល់ទីតាំងហើយគឺយើងតំបងយុជជែកអំពីការងារតែបានទៅដល់ទីតាំងគឺថាការរៀបចំគឺបែបរ៉ូមែនទិកស្អាតខ្លាំងមែនតែនហើយលក្ខណៈថាតេកទៀងគឺរៀបចំលក្ខណៈបែបជនជាតិក្រិចចាអូនចាហើយក្នុងនោះយើងក៏មានឃើញអាហារដ្ឋានម្ហូបគឺដោយសម្បូរបែបមែនទែនមានតាំងពីដុតជៀមដុតអីហើយបុគ្គលិកមានទាំងខ្មែរនិងបរទេសត្រូវហីបងចាចាព្រោះថាហាងយើងមែនទែនទៅបើកមួយឆ្នាំដែរបងហាងយើងដំណើរការនៅសាខាទី1គឺរយៈពេលមួយឆ្នាំកន្លះហើយសម្រាប់នៅសាខាទី2ដែលយើងទើបចាប់ផ្ដើមរយៈពេលប្រហែលជាបាន4ខែអូនអូខេអញ្ចឹងសាខាទី1យើងនៅដូចជាទីតាំងនៅទូតពងត្រូវហីបងចាអូនចាហើយសាខាទី2នៅខាងទូកោកវិញចាចាអញ្ចឹងគាត់ថាទាំងពីរសាខានេះគឺសុទ្ធសឹងតែមាននៅអ្វីដែលពិសេសពិសេសទាំងរសជាតិអាហារទាំងគុណភាព
ប្លែកប្លែកហើយមិនត្រឹមតែប៉ុណ្ណោះអ្នកខ្ញុំចាប់អារម្មណ៍ឃើញថានៅក្នុងបរិយាកាសប្រកបដោយធម្មជាតិព្រោះតែបងមើលទៅឃើញថាលក្ខណៈយើងរ៉ូមែនទិកអត់អញ្ញាញ៉ៃគឺរ៉ូមែនទិកហើយបែបធម្មជាតិអមជាមួយគ្នាទៀតធម្មអូនចាទីធម្មចាចូលដំបូងឡើយបងក៏ថាមានគំនិតមិនដែរបានជំរុញចិត្តបងឲ្យបើកជាអាហារដ្ឋានបែបក្រិចនឹងបងដោយសារតែគ្រួសារបងគាត់ជាជនជាតិក្រិចហើយគាត់ចង់ស្វែងរកទីតាំងដែលមានម្ហូបអាហាររបស់ជនជាតិគាត់អញ្ចឹងអូនហើយនៅស្រុកខ្មែរគឺអត់ទាន់មានភោជនីយដ្ឋានណាដែលបើកជាលក្ខណៈប្រភេទជនជាតិក្រិចអញ្ចឹងពួកបងក៏មានកំណត់ថាយើងនឹងបើកភោជនីយដ្ឋានតូចមួយជាជនជាតិក្រិចធ្វើម្ហូបជាលក្ខណៈគ្រួសារចាចាអូនអូខេហើយមើលទៅទម្រាំតែម្ដងថ្ងៃនេះណាបងអាចថាពិបាកខ្លាំងហើយមើលទៅដូចជាចាប់អាជីពឡើងការងារនឹងហ្មងឬក៏យើងបើកអីផ្សេងមុនបានយើងទម្រាំតែបើកនៅអាហារដ្ឋានក្រិចនឹងរហូតដល់មានការគ្រប់គ្រងច្រើនសប្ដាហ៍ថ្ងៃនេះដំបូងឡើយយើងបើកជាលក្ខណៈម្ហូបអាហារបរទេសដែលមានប្រទេសជាច្រើនចូលរួមអញ្ចឹងណាបងហើយនឹងជាលក្ខណៈ healthy ហើយពួកបងក៏សម្រាប់ចាប់ទៅដូរមកភោជនីយដ្ឋានក្រិចវិញហើយពួកយើងដំណើរការតិចដងតិចដងនិយាយទៅអត់ស្រួលទេអូនចាម្ហូបដែរថ្មីគឺយើងពិបាកនឹងណែនាំភ្ញៀវឲ្យគាត់ជឿជាក់ថាម្ហូបយើងគឺជាម្ហូបរសជាតិដើមហើយគុណភាពយើងគឺខ្ពស់អញ្ចឹងវាចំណាយពេលវេលាអូនអូខេចាំមើលទៅឃើញថាសម្បូរបែបច្រើនមែនតែនទាំងការតុបតែងហាងទាំងបរិយាកាសទៅញ៉ាំក៏ដូចជាអាហារនីមួយនីមួយឃើញថាមានការរៀបចំផ្លែកផ្លែកពីគ្នាក៏ដូចជារសជាតិនោះប្រហែលជាក៏ឆ្ងាញ់ខ្លាំងណាស់មើលទៅព្រោះថាឃើញថាមានការគ្រប់គ្រងពីទស្សនិកជនពិសេសហ្នឹងគឺជនជាតិបរទេសអញ្ចឹងជនជាតិបរទេសដែលគាត់គ្រប់គ្រងកន្លងមកអាចថាមានជនជាតិអ្វីខ្លះដែរបងជាច្រើនគឺជនគឺ expat ពួកគាត់ដែលរស់នៅស្រុកខ្មែររបស់យើងហ្នឹងអូនគាត់មានដូចជាជនជាតិអាមេរិកជនជាតិក្រិចផ្ទាល់ជនជាតិអូស្ត្រាលីហើយនិងជនជាតិបារាំងជនជាតិបារាំងគាត់គាត់ចូលចិត្តម្ហូបក្រិចបបងចា៎ហើយនិងជនជាតិចិនជនជាតិជប៉ុនហើយនិងជនជាតិកូរ៉េអូនវ៉ាវនិយាយរួមគឺអាហារឋានបបងគឺមានការគ្រប់គ្រងខ្លាំងចាមិនថាតែភ្ញៀវបរទេសយ៉ាងច្រើនក្នុងនោះក៏តាមនាងខ្ញុំដឹងគឺមានភ្ញៀវខ្មែរយើងមួយចំនួនដែរដែលគាត់បានទៅសាកល្បងញ៉ាំហើយគាត់ទទួលស្គាល់ថារសជាតិគឺឆ្ងាញ់ដូចដែលអ្នកដែលគាត់ជាជនជាតិដើមធ្វើអាហារហ្នឹងគឺបងជួចុងភៅជំនាញមកពីណាទេឬក៏បងជាម្ចាស់ហាងផ្ទាល់ជាអ្នកធ្វើសម្រាប់អាហារនៅភោជនីយដ្ឋានបងគឺខ្លួនបងផ្ទាល់ជាអ្នករៀបចំឲ្យពួកយើងរៀបចំអាហារជារៀងរាល់ថ្ងៃគឺថ្មីថ្មីអូនគឺធ្វើភ្លាមៗដើម្បីឲ្យភ្ញៀវគាត់ទទួលបាននៅគុណភាពល្អអូនចាអញ្ចឹងបើសិនជាភ្ញៀវច្រើនច្រើនអញ្ចឹងករណីថាពេលខ្លះយើងអាចបានដឹងថាត្រៀមភ្ញៀវគាត់ជើញមកម៉ានអ្នកឬក៏ជាក្រុមឬក៏ជាលក្ខណៈមិត្តភ័ក្តិជាសង្សារឬក៏គ្រួសារអីប៉ុន្តែបើសិនជាយើងអាចបានត្រៀមអញ្ចឹងតែយើងអាចទទួលកក់គាត់យ៉ាងណាគាត់អាចតាក់ទងកក់យើងតាមរយៈម៉េចដែរបងចាសប្ដាហ៍ថ្ងៃនេះយើងមាន page Facebook របស់យើងហើយនឹងបងមានលេខទូរស័ព្ទបងផ្ទាល់ហ្មងពួកគាត់អាចតាក់ទងតាមផ្ញើសារតាមរយៈ Facebook page ឬក៏តេមកបងផ្ទាល់ខ្លួនតែម្ដងបងនឹងរៀបចំតុករៀបចំកន្លែងឲ្យគាត់ចាអញ្ចឹងបងជួយបង្ហាញឈ្មោះក៏ដូចជាផេកបងក៏ដូចជាលេខទូរស័ព្ទក្រុមការងារយើងដែលគាត់ងាយស្រួលក្នុងការទំនាក់ទំនងដូចជាគេហៅថា booking អញ្ចឹងណាបងចាអូនចាចាផេក Facebook page របស់បងគឺ Krik Sulaki Restaurant ហើយលេខទូរស័ព្ទរបស់បងផ្ទាល់ចាសូមចាតែម្ដងគឺ012 98 49និង33តែមកប្រតាមប្រព័ន្ធចា៎តែមកប្រព័ន្ធអូខេអញ្ចឹងអាចតាក់ទងមកបងស្រីមុនប្រហែលប្រហែលម៉ោងដែរបានយើងត្រៀមរៀបចំតូនឧទាហរណ៍ធីមគាត់នឹងអាចថាអ្នកថា3នាក់5នាក់ឬក៏10នាក់អីចឹងណាចាគាត់អាចតាក់ទងមកមុនមួយថ្ងៃឬក៏អាចតាក់ទងមកមុន20នាទីឬ30នាទីដើម្បីគាត់ថាគាត់មកដល់គាត់អាចមានកន្លែងឬក៏គាត់អាចកំងម្ហូបទុកមុនព្រោះគាត់មានការបញ្ញាប់ទៅធ្វើការអញ្ចឹងគាត់មកអង្គុយញ៉ាំហើយនិយាយលេងជាមួយមិត្តភក្តិគាត់ហើយគាត់អាចត្រឡប់ទៅធ្វើការវិញបានសម្រាប់ថ្ងៃត្រង់ថ្ងៃល្ងាចដូចគ្នាអូនអត់មានបញ្ហាអូខេចាអញ្ចឹងនាងខ្ញុំចាប់អារម្មណ៍មួយថាឃើញមុខម្ហូបហាងបងគឺមានប្លែកប្លែកតើបងអាចជម្រាបជាឈ្មោះម្ហូបហ្នឹងបានឯថាហើយតាមហូបនឹងយើងញ៉ាំពេលណាល្អហើយសម្រាប់សុខភាពយើងអាចថា
Mình tên tới dân chị khmer là bông Chà, hay ôi bông chà. ở rùa nơi chị mùi nâng xoa mây để chị bỏ tay toàn tắt nên khi không riêng bông đôi đôi nè để cột vô của xã bỏ tay khác ai thấy cột nhầm mà hộp bỏ tay tới việc không bị hộp mai dớn riêng có thiện thoát được ấy giờ Chà. đang theo mạch ban chân đời xa tạ há rêu mọt Chà. đời xa tạ phải giả ca rùa nơi sọc kê giờ mấy giờ đằng này ta Chà. ở một phép ha này mùi nhìn mùi nâng vì trâu chị mùi nâng phải giả ca này ca nhầm pê na là ó rứa cơ mạch đại bỏ Chà hay chà. Xem mẹ phụ trình thân bông. Bông bạc nơi à hà thay trắng nâng à hà pê lĩnh sau mẹ bà hà thay trắng cứ một hộp tiền ngó cứ sắp tay bộ dương phường bì chi thoa mà chiết hai nâng miên sạch cô sọ sọ sạch chuông sọ sọ nâng sạch món hai xem mẹ bà kương ingredient đằng ngó nâng sắp tay thamay hay cà nà nè quạt nhám chìm sắp bộ dương miên mà hộp thì chia lạc cà nà bà lại sốt nâng sát hay Ồ, dương bị nhắm sạch tới mình chà tàn dương rồi, nhắm tới khơi từ lâu rồi. chỉ mùi đồng bê ông liu ơi hay à ha từng ngón ấy cứ cho tài chia ha sản phẩm sọc hiệp hay bộ dưỡng phơ ở giờ uống tòa đài phơ giờ uống tòa đài trà giờ uống cứ chia miền sạ sạ sầm than á sản phẩm riêng cái bao dưỡng từng ngón này ôn cha hay mơ tới khơi tha tần nong pa hai chia mặn mộc bọn hay chmo nâng việc khóc lại kia mạch phụ mơ tới khơi ca tộc tay cái đội chia tần nong từ đội chia nâng ai tha việc mà giang mà nẻ á chân ở miền chmo ấy khá Chà. hay តម្លៃសម្រាប់ពេលហ្នឹងបងអាចជម្រាបជូនបានទេព្រោះនេះខ្ញុំមើលតារាងនៅក្នុងហាងបបងផ្ទាល់ថ្ងៃទៅជួបបងហ្នឹងចាគឺថាមើលទៅគឺសមរម្យមែនតើចាចឹងបងអាចជម្រាបបានទេថាម្ហូបឈ្មោះនេះហើយតម្លៃយើងគិតមិនអីមិនចឹងណាចាចាចាបងសូមលើកនៅម្ហូបដែលល្បីល្បីប្រចាំហាងបបងគឺទី1គឺមូសាកាគឺជាម្ហូបវប្បធម៌របស់យើងតែម្ដងអូនគឺល្បីហ្មងហើយទី2 pasticho ប្រភេទ baking ដូចគ្នាហើយទី3គឺពួក sulaki គឺជាសាច់ជាចង្កាក់អូនសាច់យើងអាំងជាចង្កាក់បន្ទាប់មកទី4គឺ gyros classic gyros gyros ហ្នឹងគឺជារបៀបខ្ចប់រ៉ាប់ខ្ចប់ហើយនឹងចុងក្រោយគេបំផុតហ្នឹងគឺល្បីជាងគេហ្នឹងគឺ hummus អូចាគឺក្រប់សណ្ដែកកិនអូនក្រប់សណ្ដែកកិនហើយយើងក៏មានផ្អែមដែរផ្អែមរបស់យើងគឺឆ្ងាញ់មែនតើអូនគឺបាក់ខ្វាវ៉ាវ៉ាវចាអូនចាតំណងខ្លាំងហ្មងចាព្រោះមើលទៅមានចានទាំងចានតូចលក្ខណៈម្នាក់ឯងចាទាំងចានធំល្មមលក្ខណៈពីរនាក់ឬសម្រាប់គ្រួសារតូចសមាជិកតែ4 5នាក់អញ្ចឹងគាត់អាចកំងចានតូចល្មមហើយក្នុងនោះនេះខ្ញុំឃើញមានចានធំចាចានធំហើយមានចម្រុះតាំងពីបន្លែសាច់ប្រភេទគឺចម្រុះហើយមើលទៅតំណងចាយរួមតំណងខ្លាំងហើយអញ្ចឹងតម្លៃគឺសមរម្យមែនតើតម្លៃចាតម្លៃខាងបងចាប់ពី5ដុល្លារឡើងទៅដល់10ដុល្លារអូនចាអូនចាចាយរួមតម្លៃប៉ុណ្ណឹងយើងបើយើងទៅនេះខ្ញុំក៏ធ្លាប់ញ៉ាំអាហារលក្ខណៈបរទេសច្រើនដែរហើយយើងប្រៀបធៀបទៅគឺតម្លៃគឺមិនថ្លៃទេប៉ុណ្ណឹងគឺសមរម្យមែនតើអាចថាសង្កត់ថាអ្នកខ្លះគាត់រៀងហៃហៃក៏គិតថាធូរថ្លៃហ่ะប៉ុន្តែគុណភាពរសជាតិគឺឆ្ងាញ់ចាំហើយឆ្ងាញ់ប្លែកហើយថ្ងៃទៅជួបបងយើងឆ្លៀតញ៉ាំបានម្ហូបលក្ខណៈក្រិចតិចតួចដែរនេះខ្ញុំភ្លក់ស្នាដៃបងស្រីស្មានតើមិនដឹងអត់ដឹងថាបងអ្នកធ្វើទេចាស្មានតើលក្ខណៈថាចង់ភៅឯកទេសជួលមកពីស្រុកគេហ្មងណាតែពេលទៅថាអូស្នាដៃខ្មែរយើងចាគឺល្អខ្លាំងហ่ะហើយមែនតើបងធ្វើចង់ភៅហ្នឹងប្រហែលប៉ុន្មានឆ្នាំហើយបងបើចូលទៅចិត្ត2ឆ្នាំហើយអូនបោកតាំងរៀនផងអីផងកន្លះឆ្នាំហើយចាប់ផ្ដើមទៀតគឺរយៈពេលយូរដែរអូនបានការធ្វើម្ហូបពេលដែលយើងធ្វើគឺយើងតែងតែជួបភ្ញៀវជានិច្ចហើយភ្ញៀវក៏តែងតែណែនាំយើងពីតិចតិចម្ដងតិចម្ដងជួយយើងរៀនសូត្រពីភ្ញៀវរបស់យើងមកវិញនៅរសជាតិនិងបរិយាកាសដែលគាត់ចង់បានយូរយូរទៅយើងកាន់តែបកកានស្នាដៃយើងតិចម្ដងតិចម្ដងតិចម្ដងអូនចានេះខ្ញុំជឿជាក់ថាក្នុងនាមជាចុងភៅដ៏ចំណានម្នាក់យើងមិនអាចធ្វើអីដើម្បីតម្រូវទៅចិត្តយើងទេព្រោះភ្ញៀវគឺជាអ្នកឲ្យបន្ទុកចាគឺជាអ្នកវាយតម្លៃនៅគុណភាពអាហារនិងរសជាតិរបស់យើងអញ្ចឹងបងស្រីល្អមែនតើណាមួយបងគាត់ជាមនុស្សដែលបើកចិត្តទូលាយក្នុងការសុំនៅមតិស្ថាបនាណាចាព្រោះកាលណាតាភ្ញៀវគាត់មានប្រសាសន៍មកថាអបោយើងបើស្អីយើងថានេះទៀតល្អចេះចេះអញ្ចឹងអ្នកដែលបងស្រីផ្ទាល់គឺថាបងស្រីជោគជ័យក៏ដោយសារតែការសុំនៅមតិយោបល់ហើយភ្ញៀវគឺពីមួយថ្ងៃទៅមួយថ្ងៃក៏មានការកើនឡើងចំនួនហើយ
ធម្មតាទៅកាលណាយើងគាត់ញ៉ាំកន្លែងយើងឆ្ងចាាញ់អូនចាហើយសេវាល្អក៏ដូចជាបរិយាកាសស្អាតអារម្មណ៍ល្អក៏តែងតែជំរាបតតគ្នាទៀតចាអញ្ចឹងខ្ញុំជឿជាក់ថានេះក៏ជាការខិតខំប្រឹងប្រែងយ៉ាងច្រើនអំពីបងស្រីក៏ដូចជាក្រុមគ្រួសារបងផ្ទាល់ផងដែរអញ្ចឹងមួយវិញទៀតបងតាក់ទងទៅនឹងហាងរបស់យើងណាមុននឹងបងបានជំរាបតែឈ្មោះហើយប៉ុន្តែទីតាំងអាសយដ្ឋានផ្ទះលេខក៏ដូចជាព័ត៌មានលម្អិតនៃទីតាំងឲ្យគាត់ងាយស្រួលក្នុងការរកទាំងពីសាខាទាំងនៅទួលទំពុំនិងនៅខាងទូកសូមជួយបងចាចាអូនសម្រាប់ទីតាំងហាងរបស់បងសាខាទី1គឺស្ថិតនៅម្ដុំផ្សារទូលទំពុំហើយផ្ទះលេខ96ផ្លូវ454សង្កាត់ទូលទំពុំ1ហើយចំណាយអាស័យឋានទី2នៅទូកគឺនៅផ្ទះលេខ54និងផ្លូវ606ទូកអូនខាងទូកចាចាអញ្ចឹងទាំងពីរសាខានេះទស្សនកិច្ចជនយើងគឺងាយស្រួលនៅក្នុងការរកទេហើយមែនតើទៅគឺខ្ញុំបានទៅដល់ទីតាំងបងគឺថាបរិយាកាសល្អខ្លាំងមែនតើចាស្ងប់ស្ងាត់ហើយកន្លែងគឺស្អាតតែបងហើយយើងផ្ទះលក្ខណៈគឺជួលផ្ទះដាច់មួយធំតែម្ដងមានទាំងជាន់លើជាន់ក្រោមត្រូវឯបងមានបន្ទប់ VIP ចាបន្ទប់ VIP ទៀតហើយនៅក្នុងនោះពិសេសមួយទៀតខ្ញុំចាប់អារម្មណ៍ថាមាននារីស្រស់ស្អាតម្នាក់ហ្នឹងឃើញគាត់ជនជាតិបរទេសហើយគាត់មករំនឹងជាលក្ខណៈប្រចាំឬក៏តតែថ្ងៃពិសេសណាមួយទៅគាត់មករំបងចាអូនគឺបងស្រីលីនដាចាគាត់មករំនៅភោជនីយដ្ឋានខាងបងរៀងរាល់មួយខែម្ដងនៅពេលដែលយើងដុតជាមហើយមានគាត់រំកម្ដរហើយពីច្រើនថ្ងៃហ្នឹងគឺយើងសប្បាយរីករាយជាមួយនឹងសាច់ជាមហើយនឹងបន្លែធម្មជាតិរបស់ជនជាតិក្រិចហ្នឹងហើយនឹងមានការពិសាដូចជាស្រាក្រហមរបស់ជនជាតិក្រិចផ្ទាល់និងស្រាសរបស់ជនជាតិក្រិចផ្ទាល់ផងដែរអូនចាពិសេសមែនតើទាំងបរិយាកាសរីករាយអមជាមួយនឹងតន្ត្រីកំដរបែបប្រពំបន្តិចហើយមាននារីដ៏ស្រស់ស្អាតដែលជាជនជាតិបរទេសគាត់ញ៉ាំងបរិយាកាសក្នុងកម្មវិធីរបស់យើងកាន់តែរីករាយកាន់តែរំភើបទោះបីជាយើងមាននៅអារម្មណ៍ស្មុគស្មាញនឹងការងារមួយចំនួនក៏ពិតមែនប៉ុន្តែពេលទៅដល់ទីនោះទទួលបាននៅអាហារដ៏ឆ្ងាញ់ហើយអារម្មណ៍របស់យើងគឺស្រស់ថ្លាចាហើយស្រូបនៅខ្យល់បរិយាកាសបែបធម្មជាតិថែមទៀតផងអញ្ចឹងនៅចាអាហារដ្ឋានក្រិចគឺមានបរិយាកាសល្អល្អមែនតើអញ្ចឹងយើងបាច់ចាំជិះយន្តហោះទៅញ៉ាំនៅក្រិចទេបងណោះចាគឺឲ្យទាំងអស់គ្នាគឺអាចទៅសាកភ្លក់ជាមួយនៅរសជាតិអាហារនៅហាងបងស្រីផ្ទាល់គឺមានឈ្មោះថាចាគឺក្រិចសូឡាគី restaurant ចាអញ្ចឹងមានន័យថាអាហារដ្ឋានក្រិចសូឡាគីចាគឺមានគ្រប់រសជាតិគ្រប់បែបផែនគ្រប់បរិយាកាសគឺនៅទីនោះទាំងអស់ចឹងសម្រាប់បងបងដែលចង់សាកល្បងមកថាភ្ញៀវខ្មែរនាងខ្ញុំជឿជាក់ថាភ្ញៀវខ្មែររបស់យើងពេលខ្លះក៏គាត់ទៅជជែកការងារណាបងទៅជជែកការងារចូលការប្រជុំឬក៏គាត់ធ្លាប់ដើរសកេអីចឹងទៅគាត់ដឹងហើយបរិយាកាសការញ៉ាំចុកគឺលក្ខណៈថាប្លែកប្លែកចាចាអញ្ចឹងនៅអាហារដ្ឋានក្រិចសូឡាគីគឺមានអាហារដ្ឋានគឺមានរសជាតិអាហារប្លែកប្លែកសម្រាប់លោកអ្នកក្នុងការភ្លក់សាកល្បងក៏ដូចជាទៅផ្លាស់ប្ដូរបរិយាកាសរសជាតិអាហារនៅទីនោះអញ្ចឹងយើងមានទាំងភ្ញៀវកន្លងមកហើយមានច្រើនបងនោះចាចាមានទាំងភ្ញៀវជនជាតិខ្មែររបស់យើងហើយនិងជនជាតិបរទេសហើយជាពិសេសយុវវ័យរបស់ជនជាតិខ្មែររបស់យើងនឹងគាត់ចូលចិត្តសាកអ្វីដែលថ្មីថ្មីអញ្ចឹងហើយដែរភោជនីយដ្ឋានបបងគឺមានកម្មវិធី promotion សាក sample គឺមានន័យថាចានទូទូចជាលក្ខណៈចានទូទូចអូនហើយតម្លៃសមរម្យហើយពួកគាត់អាចភ្លក់រសជាតិបានច្រើនមុខក្នុងតម្លៃសមរម្យអូនមួយចានចាប់តែ$1ឡើងទៅទេវ៉ាវចាក្នុងមួយអាទិត្យមួយថ្ងៃអូនថ្ងៃណាដែរបងចង់ទៅដែរសម្រាប់ទូទំពូងគឺរៀងរាល់ថ្ងៃប្រហោះហើយសម្រាប់ទូកគឺរៀងរាល់ថ្ងៃអង្គារទាំងឡានទាំងឌីណាថ្ងៃនេះហ្មងចាអូនថ្ងៃនេះកំពុងចាប់តាមអូនត្រូវចឹងបើវិធីការនេះហ្នឹងចាប់កម្មវិធីសូមតាំងអត់ទៅបងដែរទៅចាចឹងពិសេសនៅខាងទូកថ្ងៃអង្គារចានៅទូទំពុងថ្ងៃប្រហោះតាំងចុងម៉ោងពេលពីម៉ោងម៉ានដល់ម៉ោងម៉ានបងចាពួកយើងបើកនៅសាខាទី1នៅទូទំពុងចាប់ពីម៉ោង10កន្លះដល់ម៉ោង3បន្ទាប់មកយើងនឹងបើកម្ដងទៀតនៅម៉ោង5កន្លះទៅដល់ម៉ោង10យប់ចំណែកទីតាំងនៅទូកកវិញយើងចាប់ផ្ដើមនៅម៉ោង10ហើយនឹងបិទវិញនៅម៉ោង3ហើយបើកម្ដងទៀតនៅម៉ោង5ទៅដល់ម៉ោង10យប់អូនអូខេចាពេលវេលាហ្នឹងគឺយើងអ្នកដែលគាត់ធ្វើការគឺគាត់សម្រាកចាគ
cứ bong sợi chặt ra khả năng à chà mau cái sầm rạ dương tập ban thử ấy dương tập về nâng dương về nâng dương sầm rạ khá mơ thai con con khá nâng mùi tiết bình rừng ở bởi đà chỉ phịp khăn bao dương bật thêm tiết nâng tẹo này được chuyện ha tên ca riêng trong nơi xe và cam đã sọ xa đồng bây chỉ ca tệ tiên nhà rộng rồi bỏ tôi sẽ cho dương ở con bàn ở đằng ở bì ở bởi đà chi lại cả bì xe rồi bỏ bỏ nhưng chẳng cần lòng mà hỏi bóng cực tha đà thuê ai hăng rồi bỏ bóng miền phịp là bay là bán và đôi chỉ ca tự tốt sko nơi có nộp hiệp rồi chuyện đà dương tập để chạm bật đám dạng thêm một đó pitch nam phong ấy bông á chẳng bông cơ thể ở với cứ chia phép khăn nơi khăn ở ai chi vừa mà hai là than bài cười bỏ bông chà bờ phép khăn nơi khăn ông ở phụ trách than bỏ bông cứ tìm mũi xe và cắm chà tìm pi mà hồ bà hà tìm bấy bà già cả hay ở đào lôi sùng khăn bất cứ mà hồ bà hà để còn là phép đồng chiết tạm là chà chà chẳng xâm rạp tôi sẽ chọn bao dương cứ chậm nói chuyện online cứ bong sợi cột bàn chỉ bao phía sau cột cột lòng máu bạc mà đau pitch nam phòng tế còn tay cột bàn tiện tiền cái đồ chia chọn giọt bài đồ chà cái đồ chia chậm nói chậm nói chuyện được bao nhiêu hai phía nhiều nữa cứ miên trang tổ tiết chà miên trong chiếc bò tê tên là gì tên người rock tên miên am rạch đây bóng miên miên ông am rạch dân ở này khi em cứ tham về để có từ với nhau có quật thảo mà ở Campuchia miền mà hộp ở phía tây hà nơi hàng chôn chít cái đấy hay chụp ấn nói trong phơi nói trong nén chi mà cha hàng chôn chít không ai tại đâu cha về để có từ với có ai nhưng ở chụp nghiệp to to mật phe ấy chẳng nào bóng hay mỗi với tiệt bóng và dân chỉ có trong order lại cả nè chân rư có miền nè để quạt trong chị đại cư xã ca bọc bong dục lực hồ bong dục từ bẩn to nơi hang bọc quạt để quạt trong bộ đồ rút chị đại hé nữa ta ở dân ai phải đỏ là ca bán tế rư môi có ai tha cất tha mạch đá đọc bấy chị đại cư xã ca bọc bong bán dân miền lệ khăn mạch là bọn ai chân nghiệp xem là bộ dương dân ai chờ phơ chia lệ cả nạ ở phát thi nơi tam tè bọc quạt ở rư cô nơi tam phô chân đi thang lát đại quạt ai trong lập đồ bà giá cả là bây giờ nhiều quạt ở miền lệ nạ sập bái rồi có tam cầm hôn bà quạt rồi tam ở sở lạ riêng này quạt miền tam thi chụp chụp một cái lớp phụ dương ai phơi bàn nữa xung cảm cứ tệ tông mà phụ dương nâng bấm bênh tam làm lời ca của phụ quạt ở miền bà nhà tệ ôn ok tệ tông nâng tệ tông môn màn ngày đấy phụ thập bà sân chỉ trả ơn đến nên khi em cứ tha ai nâng bà bạn tịch phụ thập bốn cùng lắng miền mình chỉ trả ơn này hay bậc quạt order hiện trên là không cần phải thi chỉ ở PVP được gọi cảm thấy chụp chung khả thông thời gian mà hộp biên chuẩn bằng rút chiết chẳng hạn á chẳng trải ai tha tục p môn bong màn ngày ai giờ mà tất đại ổn trải bộ ấy giờ mà hộp bộ dân phớ cứ sát tài trim tục môn một ngày chẳng ở ở miền bắc hà ai tiêu chẳng chẳng ai phơi bàn phim mong trả lời xong ở bắc hành mà hộp mà đón tiễn mà chà và hai chọn đón về những chọn cam thiết tự rồi chà nơi du thì nếu cứ mở tới cứ hang cứ sọc sạt mà tên cho mọi người cả tập tài chà cứ tập tài để biết bài kịch tam đoan hay bằng hai nhóm pi và bát thoa kha kha đôi chia ra giữa thoa hiệp sản bộ bài này bát tài kịch là bây ở bật đa chân chuyện xem đại từ nhằm nơi hàng bọc cốt bàn khơi nặng bàn đằng thà tại great minh vậy đại bị xét xâm nhập bật tệ bọc cốt hay một tiết cử ở hàng được bọn bạn chuẩn bị chôn chân chân đình khi mới khơi tại bọn xây ở dương ở vậy đại bị xét bật thay đi đó nói chả chả hơn chả chả nơi hàng bọc bóng cứ bong có bàn ở đào cả ao nhẹ nơi chung mình luôn bao dương nướng cứ con ai màu riêng xả là bong đừng chui ở phương hồ phụ bong cứ bộ dương bộ dương bạc chất tử thằng ổn bộ dương chơi lại cả nạc khổ sang chấn nào nè chà ở xem mẹ ở phiêu được qua tháng con chơi chết ta nhóm ai màu chơi luôn chui ở phương hồ lạc lạc hay nhóm ai vô đăng bị cả thương một lạc lạc bộ dương có bạc chất tử thì đại ổn ở miền bắc hai tây ổn chà hay xong con bà chạy cái tách chạp rụp nâng ở ban chà ơn thì tất phù thà ở tư sinh chân giới cột tròn khớ nha thà rồi chuyện phải play đồ chia ca riệp trong tập tay hay miền phía bị xe trong ở chùi chạm rụp nâng ở chà ơn thì chết nó còn chân ở bông xây chân ở khăn ông rốt chuyện ở hà tiền ổn lý nó nên khi em cực thang sâu sân tại bắt đầu nơi ở thạm bây giờ dạng chà ơn mình trầm tại bắt đầu nơi rốt chuyện dạng chân ánh tham tiền bắt đầu nơi ở sốc ốc hiệp đó là ổ rồi bỏ dương của miền cường xóm nâng cứ bị xe chắc bác ổn ai chùi chùm hiệp chùn đồng ớt tham tiền tiện tông thường nâng côn nó hiệp ở hát đồ chia với đại bị xe nâng ở hà bỏ dương á chà ơn
អាហាររបស់យើងហ្នឹងគឺ pita bread គឺនំប៉័ងគឺយើងធ្វើជារៀងរាល់ថ្ងៃហើយនំប៉័ងអាចញ៉ាំបានទាំងជាពិសេសកូនក្មេងហើយនឹងមនុស្សវ័យកណ្ដាលនិងមនុស្សចាស់ជឺតុនញ៉ាំទៅតុនហើយយើងអាចញ៉ាំពេលណាក៏បានហើយធាតុផ្សំរបស់វាគឺមានសតែហឺបនៅក្នុងនឹងអូនគឺហឺបមានប្រេងអូលីវអយមានអីចឹងទៅសតារសជាតិឆ្ងាញ់ឆ្ងាញ់អូនហើយដាក់ជាមួយនឹងតាក់ស៊ីគីគឺទឹកយាអួរយើងលាយជាមួយនឹងទៅសក់អូនហើយគាត់ញ៉ាំនៅពេលព្រឹកក៏បានពេលថ្ងៃក៏បានពេលរសៀលក៏បានដែរអូនអូខេចាចឹងមកថាសម្បូរបែបតែម្ដងញ៉ាំបានគ្រប់វ័យរសជាតិអាហារគឺឆ្ងាញ់ព្រោះខ្ញុំបានសាកខ្លួនឯងហើយនិយាយរួមគឺឆ្ងាញ់ជាប់មាត់តែម្ដងហើយថ្ងៃហ្នឹងអាចនឹងទៅម្ដងទៀតចាំព្រោះថាជាប់មាត់ហើយយើងចាំការទៀតហើយថ្ងៃហ្នឹងឌីស្កោទៀតថ្ងៃទៀតទៅហ៎ចាហើយតួកោកនឹងចិត្តផ្ទះផងអញ្ចឹងទួតទស្សនិកជនជាទីមេត្រីមិត្តទាំងអស់គ្នាព្រោះចាឃើញថាអ្នកដែលកំពុងទស្សនានេះពេលខ្លះគាត់គឺជា fan របស់យើងផ្ទាល់ដែលគាត់តាមដាននៅកម្មវិធីមួយទៅកម្មវិធីមួយគឺគាត់ចាប់អារម្មណ៍ហើយថ្ងៃនេះគឺយើងលើកយកអាហារបែបជនជាតិក្រិចមិនត្រឹមតែប៉ុណ្ណោះគឺមាននៅជនជាតិផ្សេងផ្សេងទៀតដែលគាត់ញ៉ាំហើយឆ្ងាញ់ជាប់ចិត្តនិងគាត់គ្រប់គ្រងរហូតមកដល់ថ្ងៃនេះសរុបទៅប្រហែលជាប្រមាណ100នាក់ដែរបងចាប់តាំងពីបងកត់ទៅច្រើនប្រហែលអាចថាប្រហែលបងប្រហែលជាពណ៌ប្រហែលជា10000នាក់អាចដឹងអូនវ៉ោច្រើនណាស់អូនពោលថាសំខាន់រឿងរសជាតិចាចារសជាតិទី1ហ្នឹងបើសម្រាប់នាងខ្ញុំជាភ្ញៀវណានាងចាអូនចារសជាតិទី1ចាទី2តកតងទៅនឹងសេវាកម្មចាអូនចាសេវាកម្មល្អរស់រីរាក់ទាក់លឿនរហ័សបើសិនជាយើងថាភ្ញៀវច្រើនយើងអាចជំរាបគាត់ទៅថាអូអធិស្ឋានចេះចេះចឹងនេះប៉ុន្តែឃើញថាហាងបងគឺមានលក្ខណៈនឹងរួចជាស្រេចតាហើយហើយអមទី3ទៀតនោះគឺបរិយាកាសទស្សនិកជនទីមេត្រីនាងខ្ញុំបានទៅដល់កន្លែងទីតាំងរបស់បងស្រីនៅឯខាងទូកកចាគឺអានេះគាត់អារម្មណ៍ជាភ្ញៀវម្នាក់ណាចាគឺទៅវ៉ាវហាងហ្នឹងគឺធ្វើទៅលក្ខណៈផ្ទះដ៏ធំមួយតែម្ដងមានជន់លើជន់ក្រោមហើយនឹងបរិយាកាសនៅខាងក្រៅហ្នឹងគឺគាត់មានរៀបចំជាតុកហើយតុកទៀតសោតគឺលក្ខណៈថាយើងឈើហើយលាយជាមួយមិនបងយើងឈើរបស់យើងហ្នឹងយើងរៀបពណ៌ជាអ្នករោងបែបផ្ទះឈើរបៀបជួនជាក្រិចណាអូនណានៅខាងក្រៅហើយមានតុកនៅខាងក្រោមហ្នឹងគាត់អាចជាគ្រប់ជាអីយើងភ្លើងទៀននៅពេលយប់អីចឹងទៀតហើយភ្លើងនៅខាងក្រៅផ្ទះនិយាយទៅបរិយាកាសគឺរ៉ូមែនទិកចានិយាយរួមគឺរ៉ូមែនទិកហើយលក្ខណៈប្លែកចាចាប្លែកទាំងតុកក៏ប្លែកហើយលើតុកកំរាលហ្នឹងគឺបងស្រីធ្វើឲ្យជាលក្ខណៈខ្មែរដែរគឺមានក្រាលនៅក្រមាយើងចាចាអូយមើលទៅគឺគេចូលមកគេថាហាងហ្នឹងគឺមានចំណែកខ្មែរដែរបងព្រោះយើងបង្ហាញពីលក្ខណៈខ្មែរបញ្ចូលជាមួយនឹងក្រិចព្រោះបងស្រីជាភរិយាគាត់ជាជនជាតិខ្មែរហើយបងប្រុសគឺជាជនជាតិក្រិចចឹងខ្ញុំឃើញផ្លាច់ lain នឹងមួយទៀតហើយមួយទៀតឃើញដូចមានដាក់រូបព្រះអតិទេពរបស់ក្រិចចាដាក់នៅតាមតុកហើយក៏មានឈ្មោះនៅប្រភេទរបស់គាត់ផ្សេងផ្សេងពីគ្នាអញ្ចឹងអ្នកដែលគាត់ទៅទស្សនាគាត់ស្គាល់កាន់តែច្បាស់អំពីមិនត្រឹមតែបាននៅរសជាតិអាហារឆ្ងាញ់សេវាល្អបរិយាកាសរីករាយហើយក៏ថែមទាំងដឹងនៅ culture ឬជាវប្បធម៌ពិសេសរបស់ជនជាតិក្រិចផងដែរមិនត្រឹមតែប៉ុណ្ណោះគឺយើងក៏មានបន្ថែមជាមួយនឹងរសជាតិស្រាបងស្រាហ្នឹងគឺយើងយកមកពីក្រិចផ្ទាល់ឬក៏មានដៃគូសហការពីប្រទេសណាយើងមានដៃគូសហការអូនមកពីប្រទេសក្រិចបាទយើងផ្ទាល់ហ្មងហើយនឹងមានមកពីប្រទេសបារាំងហើយនឹងប្រទេសអូស្ត្រាលីចាអូនហើយនឹងឥឡូវយើងទៅបញ្ចូលថែមមកប្រទេសទៀតគឺប្រទេសអ៊ីតាលីអូនអូអ៊ីតាលីចាចាគេនេះខ្ញុំ fan អ៊ីតាលីដែរអញ្ចឹងពិសេសមែនតើហើយតាមរយៈបងជាអ្នកគ្រប់គ្រងហាងដូចជាដឹងនៅរសជាតិវ៉ាញរបស់យើងហ្នឹងណាតើវាពិសេសខុសគ្នាមិនដែរជាមួយនឹងរសជាតិនីមួយៗបងបើបងដឹងភីវគាត់ចូលចិត្តអូនពួកអីរសជាតិគឺខ្លាំងមែនតែនគឺស្រាតាប៉ែបៃជូអូនហើយសម្រាប់សុខភាពទៀតគាត់ញ៉ាំពេលល្ងាចតាំងស្រាសនឹងស្រាជាតាប៉ែបៃជូពណ៌សនិងស្រាតាប៉ែបៃជូពណ៌ក្រហមអូនចាចាហើយភ្ញៀវគាត់ញ៉ាំហើយមកលើក្រោយគឺគាត់ញ៉ាំប្រភេទនឹងទៀតគាត់ជក់ចិត្តចាចាចាគាត់ជក់ចិត្តចាចាហើយប្រភេទអាហាររបស់យើងគឺគួបផ្សំទៅឲ្យវាត្រូវនឹងរសជាតិប្រភេទស្រាផ្សេងផ្សេងផ្សេងគ្នាអូនអូខេអញ្ចឹងយើងទៅដើម្បីចង់បានអាហារដែលឆ្ងាញ់ចាប់ជាតិគ្នារវាងអាហារហើយនឹងវាហ្នឹងវាញ
xã xua thì được xa đã lo bà Chà, chà, cha ôn cha chà, hai cứ bà dương miên đúng nè cục rộng phụ trình than xoay tiết nơi nông phụ trình than bảo dương quát đằng này non dương bà dương bà xanh chi dương chọn đằng tha tam hộp mùi ní trời nâng xa bà phết nà tái dương có miên chia lạc cả nạ fresh juice rồi chia tật khối hay Ok, nâng xoay cả lọc là bà thông mà chiếc dương miên đằng ọt nơi cứ nông cả lại dương đài ông mà ta ôn ọt trong nhằm xa ra khóm bụi xa xó dương có miên chia lạc cả nạ thông chiếc ơi từ đầu tiên ban đài ổn cha phụ mình tham tài về khác có thắng ở sơ clean này cha chuẩn mật phải tư được chà có hành lý tư tới tự ôm ôm mày chẳng hạn á được có tư lại cái này còn càng nghe tại ở sơ chà clean tại nên khi em kết hạ ở từ đó hàng bón cứ ở clean có thể tự chọn nhà chà tại chà chà phụ mà hốt tiền nổ chà hai chà bên giấy pi tầm lại vẫn cứ thu thay mệt tên sản chà phẩm này để có đa nhâm tràn cả lại có đăng pi ở tầm lại mà hốt á chà hay vậy mới chết cứ bại giá cả cha bại giá cả tự đó nó chà cứ rồi bảnh ha rồi stress rồi ca ấy bị bạn xem xét cứ đúng sai à hỏi chà phù cả lại có xa thông từ ly chọn là cá bò để sọt hay thêm miên tiếng thông mà chuyện nơi kiên kiên miên ca miên đám chờ chà ôn thông mà chuyện gì đúng chà cứ chà để chạy chật hay tôi sẽ chân khơi nhảy nơi không clip video dương ní cứ mình này đi đó sót xa cứ bông xay linh đá cha còn chà chơi chôn chịt bỏ được tê hay nơi nông nuôi cứ cha gửi hai tha tiền tích tặng coi cắt đột chiêm hay ở chà trong phơi nó cứ chơi chôn chịt kể lại mình ấy hay năng ở miền khmai dân đá bông nó trong chà phơi chà miên ôn cha miên trong chà phơi ôn cứ mà cha đàm phong hay năng bông xay cứ chơi mà cha háng hay coi chỉ nè focus clang chị nè cướp cơm to nâng chị nè chấm ớt đã to đây nè chà à tiếng ọt này đã chỉ rút chị đam rồi bỏ chân chị kịch tôi sẽ chọn khơi nhai tiếng đơn tray cộng đo nè bài giá ca cứ playing bài bro mình tay cứ ở miền clang đôi dương ở nơi nông cả lại mà chuyện đó vẫn cứ miền clang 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 bọc hợp hợp chẳng hạn chà mà ta chà tin đi cứ cho tới cứ relax romantic là cái nạn sweet chà mà gì đó mà sân chia khóc phó á rồi còn lại đại tập tại điệp ca thông thông mày nên khi em cực tha tại đó cứ miên đường nội sao đi mà lại bỏng phịch ban tại đó chà khơi nhé tên còn ra cái cứ cột đã chia lại cái nạn không mày chà cha cứ cầu mà bao dương nắng hay ở nhiều cứ miên trầm rồi chăm tăng phí chân chịt kịch đa của miên tăng phí chân chịt cha chụp pon chân chịt chân chân chịt à gì dương của miên chân chịt lục hàng lại cầm máu cho ra mình làm chà tại ôn bên nó cứ miên tiền xã hội làm đại chi hàm này thầm chàng chân những khi em cứ thế tiền ăn đi sự mật tập hoa tiền ăn đi có bóng sợi chlong cắt cả to su prang prai chúng này rồi ốp xã giang chỉ đạt đa từ một đòn miên thế ngày này hay cứ theo nhiều cứ rộp tới bóng sợi thằng cứ thay chỗ pon nè chiềng chân cứ kịch thì là bây là bài bảo bóng còn bằng chà sao ôn mang chà đai cha ca khẩn khom phong prang prang bao nhiêu cứ ha là tập hoa cứ bà đà một tay khăn nút bông xây còn miền cả bạc cả than tiết tất cả đại cụ sạ cá chờ mọi ai chui dùng điểm đón thiệt bà nết tha bà quạt tròn sạ cá ca nghi rồi có cả vô tự bò chia lại cả nạn đông chà rồi có ca vô tự lộ bẩn to ca cầm mong ca order xem xén cứ bông ai chui xem rồi dạng mạch đại bông chùm chà chà sao mày áp chỉ cao bộ quạt tháng quạt mình chân nằm ở rõm trong lụa ở một này tôi này mà hộp mà nồi bọc bóng nữa cứ tìm xa những miên xẹp hỏi đài hay dương ở thuộc xã là bóng đài ôn chà môn dư bởi hàng nâng cứ chia lại cả nạ lụa lụa ở nông băng chọc chọc ổn chà chà chẳng ở bóng xe nước tê quạt nước tê có tháng nhầm tròn lụa nâng rư cầu chai chai tên là xem chứ có ai chạy tôm mọc nhầm tô ba chà chứ ở ca ca nghi tiện chà đoạn hay thôi nâng ở miên ở bộ quạt tầng ngọc thì tháng khi nhầm tròn rồi càng ngày thưa chia sẻ ở strain mềm tè rư co mình mình để quan trọng bàn cả thưa ca vay để thay thay nâng đó là bảo sao tại quạt vĩnh bộ bóng nâng ri ri nâng từ tua sông khán tại tô mặc bóng hay dùng chụp khi tới ở mình bàn nhảy tới ôn dùng giấy khi bàn chàng ôn ok là ok làm mình tèn chăng chăng sập rập nên khi nhâm chạm vào lòng tôi chia bóng strain mềm tè đại cô chẳng rồi chấm nồi chui cua xa chà nè hay chà mà ôn trầm chà tay rồi chấm nồi chui chui cua xa hết ban tiếng chấm này đắng này chấm ăn mà hộp mà bài bỏ tiền chà chân chà bông ôn sợi còn lỡ bông sợi đỏ là ca lỏ hết ba tổ lia chỉ muốn là ca xả ca mỗi bên tiếp nên khi em cần thay còn miết là đại cư xả ca thông thủng để chia tam ở phương trình thang đấy kia tam sạch thang kia chà tam ôn ca mình chà thi xem xét cứ tăng từ miên trong ca plus đâu phải giá cả để chỉ khúc còn lại đấy cả chà đời chà ôn chân chà quan ai tiện tông một bông tam rồi dẹp hết rồi co lại cả lệ tủ sập chà dưới bông bông rồi miên đã tiện tông là bông hay nghi sâu không ca tiện tông chà chân chà bông ai chui chung điểm chung là quật cha cha còn ai chờ tay mà lấy tu sạc bóng to
ដែលបងបានជម្រាបមកពីមុនហើយបងនឹងជម្រាបបន្តទៀតនៅព័ត៌មាននេះដែលអាចឲ្យគាត់ងាយស្រួលនឹងតាក់ទងបងបានអូនហើយបងកម្មវិធីដែលបងដើម្បីគាត់ភ្លក់រសជាតិថ្ងៃម្រាលហ្នឹងគឺជាពេលវេលាដែលអាចឲ្យគាត់ដឹងភ្លក់រសជាតិនឹងដឹងនឹងតំណាក់តំណងនៅពេលក្រោយទៀតចង់និយាយថាតោះតាយើងសាកបានយើងដឹងអូនអូខេអញ្ចឹងសូមប្រកាសលេខម្ដងទៀតបងហើយនឹងផេកបងមានអីខ្លះបងជួយជំរាបផេកបងគ្រីកស៊ូឡាគី restaurant ជាលក្ខណៈពិសេសឡាតាំងណាចាអូនហើយនឹងលេខទូរស័ព្ទរបស់បងគឺ012 98 49 38អូនសូមម្ដងទៀតមកបងចា012 98 49 33ចាហើយផេកបងគឺ Greg Sulaki Restaurant អញ្ចឹងមានដូចជា Greg គឺ C O W E K ចា S O U V និង L A K I Restaurant គឺចាភាសាឡាតាំងគឺទាំងអស់នេះគឺសុទ្ធសឹងតែជាព័ត៌មានលោកអ្នកដែលចាប់អារម្មណ៍ហើយមិនទាន់បានទៅដល់ចង់ទស្សនាបដាបដាសិនចាមើលលេងសិនកាលថ្ងៃណាមើលទៅលៃពេលបានចាតំណងណាចាអញ្ចឹងអាចចូលផេកបងស្រីគឺផេកនឹងតែម្ដងហើយបងចាក្រិចសូឡាគី restaurant គាត់ណាចុច like ផេកទៅលោកអ្នកនឹងឃើញហើយរាល់រូបភាពក៏ដូចជាវីដេអូជាច្រើនហើយមួយវិញទៀតថាដូចជាមានដាក់តម្លៃនៅនឹងទេបងឬក៏មិនតម្លៃយើងអត់បានដាក់ទេប៉ុន្តែពួកគាត់អាចសួរយើងបានអត់មានបញ្ហាទេអញ្ចឹងតាមរយៈគាត់ចូលផេកហើយគាត់អាចឆាតមកបងផ្ទាល់តែម្ដងចាអូនអញ្ចឹងម្ដងទៀតហាងយើងទាំងពីរសាខាហាងទី1និងហាងទី2តើសេវាកម្មដូចជាការបើកពេលហ្នឹងគឺខុសគ្នាយ៉ាងម៉េចសូមជម្រាបជូនខុសគ្នាបន្តិចតិចអូនគាត់ណាទៅពុងយើងបើកហៀងឡេតម៉ោងបន្តិចសម្រាប់អាហារថ្ងៃត្រង់ឡេតកន្លះម៉ោងម៉ោង10កន្លះនៅទូទៅពុងយើងបើនៅទូកុកយើងបើកម៉ោង10បើតែពេលយើងបិទថ្ងៃត្រង់គឺយើងបិទម៉ោង3ដូចគ្នាចាចាដល់ពេលល្ងាចនៅទូទៅពុងយើងបើកម៉ោង3អម៉ោង5កន្លះនៅទូកុកយើងបើកម៉ោង5ដល់ពេលយើងបិទម៉ោង10យប់ដូចគ្នាទាំងអស់ដូចគ្នាទាំងអស់ចា៎ហើយក៏មានអ្នកនៅចាំជួយបម្រើនៅសេវាកម្មដ៏ល្អតន់ចិត្តហើយគឺរសជាតិអាហារគឺមិនខុសគ្នាទេពួកបងស្រីផ្ទាល់គឺជាអ្នក focus ខ្លាំងទៅលើរសជាតិអាហារទាំងអស់នេះព្រោះកាលណាបើអ្នកធ្វើខុសគ្នាទឹកដៃខុសគ្នាអាហារក៏មានរសជាតិខុសគ្នាផងដែរអញ្ចឹងបងស្រីគឺជាអ្នកគ្រប់គ្រងផ្ទាល់ជាម្ចាស់ហាងក៏ដូចជាចុងភៅចំណាននៅក្នុងហាងក្រិចសុគីវីឡារបស់បងផ្ទាល់អញ្ចឹងក្នុងនោះផងដែរបងប្រុសគឺជាគាត់ជាអ្នកគ្រប់គ្រងដូចគ្នាហើយជាដៃគូដ៏ល្អក្នុងការសហការការងារព្រោះថាបើតាមដឹងបងប្រុសជាអ្នកជំនួយធំដែរបងណាចាហើយគាត់ជើញមករស់នៅស្រុកខ្មែរហ្នឹងមែនតើទៅប៉ុន្មានឆ្នាំហើយបង10ឆ្នាំហើយអូនចាអញ្ចឹងពីរៀបពីពីមួយបងមកនឹងយើងបានបត់ត្រីទាំងពីរចាហើយមើលទៅបងប្រុសក៏មានបេះដូងដូចជាមនុស្សចិត្តណាស្រឡាញ់នៅប្រទេសកម្ពុជាចាអូនព្រោះថាខ្ញុំឃើញរូបគាត់មួយចំនួនគឺគាត់បងមួយកកម៉ាបងកជើងខ្មែរហើយកូនបងគឺកូនកាត់ខ្មែរកាត់ក្រិចចឹងស្រស់ស្អាតខ្លាំងមែនតើចាមានអប្សរាហើយនឹងចន្ទ្រាចាពួកបងស្រឡាញ់មើលទៅបងស្រឡាញ់ការបញ្ចូលគ្នារវាងក្រិចហើយនឹងខ្មែរយើងតាមរយៈមិនថាតែឈ្មោះកូនស្រីហើយខ្ជិលខ្ជួរដល់ហើយចាដូចតកតាអញ្ចឹងនិយាយមែនតើណាអ្នកខ្ញុំស្រឡាញ់ណាស្រឡាញ់មិនថាតែពោលថាសម្រស់មើលទៅបើប្រៀបធៀបមួយក្មេងខ្មែរយើងគឺស្អាតខ្លាំងខ្លាចម្យ៉ាងម្នាក់ចាចាអូនយ៉ាងម្នាក់ហើយបានទៅលេងច្រើនកន្លែងបងណាមើលទៅមានតាំងពីសៀមរាបតាំងពីគិរីរម្យហើយអូចាឲ្យប៉ាប៉ាឃើញថាគ្រប់រូបមើលទៅគឺពោពេញទៅដោយសុភមង្គលខ្លាំងតែម្ដងណាចាចាពួកបងគឺ focus ទៅលើ business ជាលក្ខណៈមហោបាបែបក្រិចហើយនឹងជាលក្ខណៈគ្រួសារសុទ្ធសាធហ្មងអូនចាហើយក្នុងនោះផងដែរបងក៏បានចូលរួមចំណែកផ្ដល់ឱកាសការងារដល់ស្ត្រីមេផ្ទះរបស់យើងឬក៏អ្នកដែលគាត់ក្មេងៗគាត់ចង់រៀនដើម្បីជាចំណេះដឹងជាការមួយដើម្បីស្រង់បទពិសោធន៍ទៅឲ្យទៅថ្ងៃណាមួយគាត់ចង់បើកឬក៏អីគាត់មានទីប្រឹក្សាដ៏ល្អគឺបងស្រីផ្ទាល់អញ្ចឹងអាចបងជំរាបថាបើសិនជាករណីគាត់មកចង់ជួយការងារអញ្ចឹងយើងស្រួលជាលក្ខណៈមិនដែរបងចាសម្រាប់ក្លាយបងមានពីរប្រភេទអូនបើគាត់ជាសម្រាប់មនុស្សស្រីបើយើងមាន
lại sẵn là người quạt chà hay là người có ai sẵn là nâng quạt xe mẹp đại khái cứ quạt vô tại bạc bị bọt bọc quạt tập cục công rô xa xe mẹp trong này học chọc ấy thường là tích tu nâng ca nhằm ấy xe ngàn kéo cứ bộ bông này tình rạp rộng wow, ôn chà là chà khăn nền hay xe mẹp bọ rõ quạt miên bởi quạt thà quạt trong kê nâng háng cứ dương miên cả lại xe mẹp bọ rõ hỏi kê nạ tài lại bị khăn xe rây ôn chà cứ đó khái đang là quạt xo so, tài lối cái tơ tè nằm ấy cục công rô xa bọc quạt chi phí bọc quạt nó ổn cha bông cha ở khăn mình tan cha cứ tha dương mình tha tại cả khách khom prang prang từ tôi nữa sau mặt tập hồ hồi mặt tập sọc thế ngày ni tăng bị ca chạm đám ba cơ hốt mặt đó pe và liền ni cứ tha bông miền ca to su khăn mình tan hay ở pi mỗi ngày tơ mỗi ngày cứ miền ca đi chầm ran bật to bật to phụ tha bông chim nụ đà mở tới chlạt hay ở miền sau mặt tập hiệp cha phụ tha mình nghĩ nên khi cứ tha mình nghĩ không ai dương còn thưa mà hộp ở ba ở đôi đôi chuyện đau mắt tại bóng bóng phở bản hay không lúc họ nói bà tam đăng bị nhiều môi trường nuốn phụ thân nên nhóm của miền một phe chân chết kịch đài một lần score bóng cứ miền score một một chân chết kịch pi nè cứ Dimitri nâng Nico hay còn tiếng Pi cứ chơi nè business thầm bỏ cái tới còn nè business là sọc mai món á chà hay quạt cái thua bàn miền chơi rất thẳng miền hàng một phe mối nữ cái này chẳng hạn đấy tại nên khi ông ở toàn ban tập sai đọc về tập sai bạn đang thở ô chinh anh khang đấy còn dễ mền chẳng bóng tối rồi thằng ấy của mình lại còn trộn bóng tràn hay quạt rạp to to cái này nên khi ông chẳng hạn đấy chẳng nên khi ông gật hà cả đại thủ ở mình từng quân ở phía bóng dương tại ní khát con prang prang ní cứ về khá dương ca vào một là tới hay không nốt cửa tại chuyện bao giờ cứ chuyện này ai đừng lấy nâng ai vẫn tụ nơi ở ca khách không bằng phải bao giờ đôi khi cứ chỉ ca là lỏ thật ra tôi sẽ chuyện bao giờ đại trang thua chuyện đại cứu xạ ca bong sợi to tiền này ở hà đặt than đôi khi tiền này sẵn thà kia ta mà dễ bản đá cầm hôn sẵn thà bàn xem xem đại chạm bảo đảm trong xạ cá ca dục tự bảo đông rư rì được gọi cầm bóng chỉ là cái nạn chốt tôi chốt thống chà, cứ bóng xoay ba ở cả tờ lý nên rất ghê nên không cả thú chỉ đại cụ xã cả cứ lấy từ sắp còn ban chuẩn bị chun hái tiền phê chẳng xong mà chạy mà đóng tiền chà phê bóng xoay cứ chà Greg Solaki restaurant chà ok mà đóng tiền năng bóng cái làm được tuần là messenger hay lúc này cứ khơi nhảy rồi rụp hiệp mình tiếng rút, mình tiếng video chà. Hay cứ lại cái nào bị xem mà hộp cứ bị xem xin hay mà hộp là bấy cứ từ tam rút chuyện này mà hộp nâng dân nhằm cho mùi nâng vãi nhá chà đã chi vãi bài bỏ tệ khi nông phong đá dân đưa chi mà tôn mình vãi cái mai dân châu đây bằng ngày nơi ông bà tay bông xa hạt ca cho mùi bông xa nâng bạch nằm bóng đã có chân nẹ bà lạc xa mai dân bà tay bông bà chà bông xa ca chia sạc tập bèm bà chù vinh ồn sạc vô sạc ngon bà lạc chia bông vô sạc mà chọc đồn xóm dân chân ông tui hai dân thầm thôi ôi xa nay bà bông xa nơi khang bà nằm bông quạt chặt lõ ồn hay nơi thằng này là cốt bông nâng bà thay mới tiết chùm bụt là tập hò xem xem mà bị khang quạt mình ta dương sần xăm sần ồn chà ok chà nên khi ông kết thả bông lo khăn đó xa tài dương strong chỉ là cái nạ bọc không ai dương hỏi bỏ tế cái score thả cô nộp hiệp không ai dương thuở cứ lo bạp ni hết dương đo tiền đại cư xả ca mà chà hàng không ai được kinh tiền chà ồn chà chà phụ hàng mình tên tứ hàng bóng coi là bảy khăn hay hàng nơi khang tập bèn bài chu bát tập bóng nó có là bởi cô sòm gì lúc nha bộ này bát tập bóng đây chắc đăng nơi là tập phong nơi khang sọc hàng nó nè chà con khang hay bóng xe cái chỗ rung trong này chui thì thường là ca ca nghe nít ta mà dạ đo chi còn lại nơi cái đôi chi bạn bị vọt cô sòm nâng ở ca ca riêng sốt ban chi chùm nét ban chi bảo bị sao lõ xâm rạp ca triệp bác cứ bóng có chi ngay thật chiếc tiếp được sao và lõ và dân chỉ lục nè chẳng riêng chẳng chết chẳng đấng vì ở trong hôn đôi chị hà đặt hàn bóng sầy trong lúc phòng đáy cứ mình ca chốt rung trong này xạ ca cho mỗi nâng bật đá trong hôn bật đá hà đặt hàn bật đá phô trình nhiệt hàn bật đá cần lại thông thông để quạt trong cầm món một hộp chỉ lại cả nạp nạp tôi cái nạp mà sống nên cái nạp thống của bóng sầy mình ca bắt đầu ở ca nâng rịch đi xạ ca được nếp còn tại tệ tôn mà muốn bằng ấy được có pi ngày của à ha bởi dân thôi chẳng dân tôi tìm kìm xong thời bằng nó chào chà chà chẳng tình ông nếp cứ bóng ban cho mẹ chún hay rút chuyện đã hát chân ánh rồi có dần nà nút
គឺយើងទាំងអស់គ្នានឹងសាកល្បងទៅភ្លក់និងទៅទទួលនៅរសជាតិថ្មីទាំងអស់គ្នានៅពីទីតាំងទី1នៅទូទំពូនិងទីតាំងទី2នៅឯខាងទូកកអញ្ចឹងសូមបងជំរាបជូនថាផ្លូវតទៅនឹងលំអិតផ្លូវលេខប៉ុន្មានហើយកាយប៉ុន្មានប៉ុន្មានឲ្យគាត់បានដឹងកាន់តែច្បាស់ណាបងចាចាសម្រាប់សាខាទូទំពូគឺគាត់ទៅជិះមកពីភ្លើងស្តុបតលេបាសាក់មកកាន់ផ្សារទូទំពូហើយគាត់ហួរផ្សារទូទំពូមួយផ្លូវគាត់បត់ឆ្វេងគឺផ្លូវ454គឺដល់ផ្ទះបងមកអូនអត់ប្របាក់ហើយអូនគាត់តតមកបងនឹងជួយគ្រប់ពេលនៅផ្លូវនឹងទីតាំងរបស់គាត់ចា៎ចា៎សម្រាប់នៅទូកកវិញគឺនៅម្ដុំស្តុបតឡាបែកគាត់បើគាត់ធ្វើដំណើរមកពីស្ពានអាកាសវិញអូនចា៎គាត់បត់ស្ដាំចុះពីផ្លូវតឡាបែកមកកាន់ប្រមូលទូកកវិញគាត់បត់ចុះបត់ស្ដាំបន្តិចគឺមានផ្លូវបត់ឆ្វេងចា៎នៅពេលដែលគាត់បានបត់ឆ្វេងហើយគាត់នឹងឃើញផ្លូវ606ចា៎ហើយគាត់មកចា៎គាត់មករកទីតាំងផ្ទះលេខ54គាត់ខលមកបងមុននឹងតន្តិចបងទទួលទូរស័ព្ទរាល់ពេលទាំងអស់នឹងជួយដោះស្រាយបញ្ហាចាស់របស់ភ្ញៀវដែលគាត់ពិបាកនឹងការផ្សាយរទីតាំងអូនអូខេចាស់គាត់ថាមិនត្រឹមតែផ្ដល់នៅរសជាតិអាហារឆ្ងាញ់ទីតាំងល្អសេវាកម្មល្អនិងបរិយាកាសដ៏រីករាយប៉ុណ្ណោះទេថែមទាំងម្ចាស់ផ្ទះផ្ទាល់ដូចជាម្ចាស់ហាងផ្ទាល់ផ្ដល់នៅភាពកក់ក្ដៅដល់គ្រប់ភ្ញៀវទាំងអស់ថែមទៀតផងដូច្នេះនឹងមានអ្វីកាន់តែពិសេសកាន់តែរីករាយនៅពេលដែលលោកអ្នកអញ្ជើញទៅផ្ទាល់នៅហាងចាស៊ូឡាគីស៊ូឡាគីក្រិចចាគឺមានអ្វីដែលពិសេសបន្ថែមអញ្ចឹងលឺគេនិយាយ100ដងមិនស្មើនឹងបានឃើញ10ដងបានឃើញ10ដងមិនស្មើនឹងបានភ្លក់នឹងការញ៉ាំម្ដងនោះទេចាអញ្ចឹងពេលដែលញ៉ាំទៅនឹងដឹងហើយថាអ្វីដែលពិសេសអ្វីដែលកាន់តែរំភើបរីករាយនៅពេលដែលទទួលនៅរសជាតិអាហារបែបក្រិចនេះអញ្ចឹងទូរទស្សនិកជនជាទីមេត្រីឃើញថារយៈពេលចិត្តពេញមួយម៉ោងនេះគឺបងស្រីបានជំរាបជូនយ៉ាងក្បោះក្បាយហើយបងស្រីក៏រីករាយនៅក្នុងការធ្វើជាដៃគូសហការនិងជាម្ចាស់ហាងដ៏ល្អដែលលោកអ្នកទាំងអស់គ្នាគឺយើងនឹងត្រៀមតញ្ញាំទាំងអស់គ្នាហើយនេះខ្ញុំគឺឆាប់ឆាប់នេះហើយចាតទៅនេការងារតិចហ្នឹងទៅហើយមានទាំងមិត្តភ័ក្តិចាក្រុមគ្រួសារគឺយើងនឹងទៅសាកល្បងភ្លក់នៅរសជាតិអាហារបែបក្រិចទាំងអស់គ្នាកុំចំណាយពេលអត់មានពេលជិះយន្តហោះតញ្ញាំនៅក្រិចទេអញ្ចឹងឥឡូវមហូបក្រិចដ៏ឆ្ងាញ់គឺនៅស្រុកខ្មែរយើងហ្នឹងអញ្ចឹងបងស្រីក្នុងផងដែរតើបើសិនជាតាមមកដល់ខេត្តណាគាត់មានកម្មវិធីធំធំអ្នកមុខអ្នកកាអញ្ចឹងគាត់ចង់ញ៉ាំម្ហូបដែលបងធ្វើបែបក្រិចហ្នឹងតែគាត់អាចបងមានជាសេវាកម្មទៅតាមបណ្ដាខេត្តហើយគាត់តេតងមកបងមុនប្រហែលថ្ងៃដែលយើងរៀបចំកម្មវិធីសម្រាប់ទៅជាលក្ខណៈខេត្តដែលគាត់ចង់ជប់លៀងជាលក្ខធំដុំឬអីបងរៀបចំមកសេតឲ្យទាំងអស់សំខាន់ផ្ដល់ពេលវេលាឲ្យបងមុនពីអាទិត្យបើសិនជាគាត់ចង់ជាលក្ខណៈដូចក្រិចសុទ្ធសាធហ្មងពីព្រោះនៅក្នុងភោជនីយដ្ឋានរបស់បងគឺមានអ្នកជំនាញជាអ្នករៀបចំជាប្រភេទតុកឲ្យស្អាតហើយនឹងបរិយាកាសឲ្យស្អាតនឹងជ្រើសស្រាដែលមានគុណភាពខ្ពស់ខ្ពស់ឲ្យពួកគាត់ញ៉ាំឲ្យកម្មវិធីរបស់គាត់កាន់តែល្អណាអូនអូខេមួយទៀតបើសិនជាគាត់បោះលក្ខណៈខ្នាតធំរៀងច្រើនតុកវិញបើគាត់ទៅអាចថាយ៉ាងតិចក៏10តុកឬក៏5តុកដែរចាចាអញ្ចឹងបងមានជាការ discount ជូនជាលក្ខណៈពិសេសអីខ្លះហ្នឹងចាចាចាមានអូនមានបងដូចជាអាច discount ខាងម្ហូបអាហារឬក៏ discount ខាងភេសជ្ជៈឬក៏ discount ការរៀបចំកម្មវិធីរបស់គាត់អញ្ចឹងណាអូនចាមកសេតចាមកស្អាតមកឆ្ងាញ់ហ្មងនោះគឺដៃកញ្ចប់តែម្ដងចាបងស្រីនឹងផ្ដោះជូនហើយបងស្រីមែនតើបងគឺជាមនុស្សរស់រាយហ៎ហើយជួយគេចាជួយគេច្រើននេះនេះខ្ញុំបានស្គាល់បងស្រីច្បាស់ទើបដឹងថាបងស្រីគឺជាមនុស្សដែលមានបេះដូងទូលាយយ៉ាងណាចាអរគុណទូរទស្សនិកជនជាទីមេត្រីយកពេលមួយម៉ោងឃើញថាមកដល់ទីបញ្ចប់ទៅហើយហើយយើងនឹងជួបគ្នានៅក្នុងកម្មវិធីអាជីវកម្មយើងនៅវត្តមានវាគ្មិនបន្តបន្តនឹងមានអ្វីដែលពិសេសសម្រាប់វាគ្មិនមួយទៅវាគ្មិនមួយហើយក្នុងនោះផងដែរនឹងខ្ញុំក៏រីករាយនៅក្នុងការធ្វើជាដៃគូសហការទីនេះគឺជាវេទិកាមួយសម្រាប់លោកអ្នកដែលអញ្ជើញមកជាវាគ្មិនបង្ហាញជូននៅផលិតផលនៅសេវាកម្មនៅអ្វីដែលជាលក្ខណៈពិសេសភាពខ្លាំងរបស់លោកអ្នកបង្ហាញជូនទៅដល់សាធារណជនដើម្បីបានជាចំណេះជាបទពិសោធន៍និងក៏ដូចជាការរីកចម្រើន
ានទាំងអស់គ្នានៅលើវិស័យអាជីវកម្មយើងជាខ្មែរចូលរួមទាំងអស់គ្នាដើម្បីធ្វើឲ្យវិស័យសេដ្ឋកិច្ចនៅកម្ពុជាយើងមានការរីកចម្រើនទ្រទស្សនិកជនជាទីមេត្រីខណៈពេលនេះនាងខ្ញុំក៏សូមអរគុណរកការចំណាយពេលវេលាដែលមានតម្លៃចូលរួមទស្សនាតាំងពីដើមរហូតដល់ទីបញ្ចប់និងសូមការអធិស្ឋានរកចំណុចខ្វះខាតដោយអចេតនាណាមួយគឺយើងពុំមានការចង់ឲ្យបែបនោះទេចាគឺដោយអចេតនាអញ្ចឹងសូមអធិស្ឋាននៅចំណុចនេះនឹងជូនពរសុខភាពល្អសំណាងល្អទទួលបានជោគជ័យគ្រប់ភារកិច្ចការងារខណៈពេលនេះនាងខ្ញុំនិងបងស្រីហឹមសុក្រាដែលជាម្ចាស់អាហារដ្ឋានបែបក្រិចសូមអរគុណនិងសូមគោរពលា